អញ្ចឹងនៅក្នុងធម្មានុបស្សនាសតិប្បដ្ឋាន ពិចារណានៅធម៌ ឃើញនៅធម៌ក្នុងធម៌ អញ្ចឹងពិចារណាឃើញត្រឹមតែធម៌ឯង អត់មែនសត្វ អត់មែនបុគ្គលទេ មានត្រឹមនីវរណៈធម៌5ទេ មិនអញ្ចឹងណា អត់មានសត្វបុគ្គលបុរសស្ត្រីទេ យើងរៀនមកដាច់ហើយសត្វបុគ្គលហើយ។ មួយទៀតគឺការកំណត់ដឹងនៅធម៌ណាមួយដែលមកប្រកបក្នុងបណ្ដាធម៌ផ្សេងទៀតដែលមិនប្រកប។ អញ្ចឹងដូចពេលដូចខ្ញុំបានសម្ដែងមិញអញ្ចឹង ដូចនៅក្នុងន័យសក្តីមិញណា តកតងនឹងគេថា ទោះកាមឆន្ទៈមាននៅក្នុងសន្តានចិត្តនៃខ្លួន ក៏ដឹងច្បាស់ថាកាមឆន្ទៈមាននៅក្នុងសន្តានចិត្តនៃខ្លួនអញ្ចឹងណា។ អញ្ចឹងនៅក្នុងចំណុចនេះ ក៏កាលណាកាមឆន្ទៈវាកំពុងកើតឡើងនៅក្នុងសន្តានចិត្តនៃខ្លួន ជាបាតៈមាន ឃើញទេ? អញ្ចឹងមានន័យថាកំណត់ធម៌ដែលកើតឡើងប្រកបក្នុងបណ្ដាធម៌ផ្សេងទៀតវាអត់កើតឡើង ជាបាតៈវាអត់កើតទេ ដល់ជាបាតៈកើតឡើងវិញ ធម៌ផ្សេងទៀតណា នីវរណៈធម៌ផ្សេងទៀត វិជកិច្ឆាអត់កើតវិញ អាហ្នឹងណា ក្នុងអត្តហ្នឹងណា យើងគួរយល់ យ៉ាយល់ច្រឡំហ្នឹងណា។ ប៉ុន្តែដោយសារធម៌ក្នុងធម៌ លោកគ្រូបញ្យល់តែម្ដងទេ។ អញ្ចឹងធម៌ណាដែលប្រកប បើយើងនិយាយពីខណ្ឌវិញដូចគ្នា កាលណាដែលវេទនាខណ្ឌវាប្រកប រូបខណ្ឌអីខណ្ឌផ្សេងផ្សេងក៏ប្រកបទេ អាយតនៈក៏ដូចគ្នាហ្នឹងណា នៅសច្ចៈក៏ដូចគ្នា ពេលទុក្ខសច្ចៈប្រកប សច្ចៈផ្សេងទៀតអត់ទេ យើងដឹងទុក្ខសច្ចៈហើយ ប៉ុន្តែកាលណាដឹងទុក្ខសច្ចៈ ឈ្មោះថាសច្ចៈផ្សេងទៀតក៏ដឹងដែរ ប៉ុន្តែអាពេលប្រកបហ្នឹង ប្រកបតែទុក្ខសច្ចៈទេហ្នឹងណា ប្រកបមែនតើហ្នឹង។ អញ្ចឹងដែលយើងត្រូវយល់ហ្នឹង គឺកំណត់ដឹងនៅធម៌ណាមួយដែលវាប្រកបក្នុងបណ្ដាធម៌ផ្សេងទៀតអត់ប្រកបហ្នឹង យើងពោលដោយបំបែកទៅវាច្រើនទៀតហ្នឹងណា ដោយយើងកំណត់ដឹងនៅវេទនាអញ្ចឹងទៅ វេទនាណាមួយដែលប្រកបក្នុងបណ្ដាវេទនាផ្សេងទៀតវាអត់កើតឡើង បើសុខវេទនាកើតឡើង ទុក្ខវេទនាអត់កើតទេ អទុក្ខមសុខវេទនាអត់កើតដែរ វាប្រកបតែសុខវេទនា យ៉ាងណាដូចគ្នា កាលណាដែលជាបាតៈប្រកបឡើងកើតឡើងដឹងច្បាស់ហើយ ផ្សេងទៀតអត់កើតទេហ្នឹងណា ក្នុងន័យហ្នឹងណា។ ហើយនៅក្នុងអត្ថកថាលោកបញ្យល់ថា ធម៌នេះដែលពិចារណាឃើញធម៌ក្នុងធម៌ កាយយើងដឹងហើយ កាយនឹងបានដល់អី បានដល់មហាពុទ្ធរូបនិងឧបាទាយរូប កាយគឺបតវី កាយគឺអបោ កាយគឺតេជោ កាយគឺវាជោ កាយគឺអាកាសអញ្ចឹងទៅ កាយគឺឧបាទាយរូបអញ្ចឹងទៅហ្នឹងណា អាហ្នឹងនៅក្នុងកាយានុបស្សនាសតិប្បដ្ឋាន។ តែនៅក្នុងវេទនានុបស្សនាសតិប្បដ្ឋានវិញ គឺតកតងនឹងវេទនា គឺវេទនា3ហ្នឹងឯង ដល់តកតងនឹងចិត្ត ចិត្តតានុបស្សនាសតិប្បដ្ឋាននោះ គឺវិញ្ញាណហ្នឹងឯងហ្នឹងណា ជានាមដែរ។ ដល់នៅក្នុងធម៌នេះ គឺអត្ថកថាលោកបញ្យល់ថា ធម៌គឺសំដៅយកអី សញ្ញានិងសង្ខារ។ អញ្ចឹងសួរថានៅក្នុងនេះខណ្ឌនេះវាមានសញ្ញាខណ្ឌហ្នឹងណា ហើយសង្ខារនេះ សង្ខារវាបានដល់អចេតសិក យើងរៀនហ្នឹង50ហ្នឹងដែលនៅសល់ វាចេតសិក2ចេញហ៎ យើងចាំបានណា វាចេតសិក2ចេញហ្នឹងណា ចេតសិក50ហ្នឹងណា វាសញ្ញាមួយនិងវេទនា ចេតសិក50ហ្នឹង ដូចតកតងជាបាតៈអីវានៅក្នុងទោសៈហើយហ្នឹងណា គ្នាវាហើយ។ អញ្ចឹងធម៌នៅក្នុងទីនេះ គឺសំដៅយកចេតសិកបូកទៅ51ហ្នឹងណា ដកវេទនាចេញមួយហ្នឹងណា ដកវេទនា វេទនាទៅវេទនានុបស្សនា អញ្ចឹងយើងគួរយល់ដឹងហើយ។ ទៅមុខបន្តិចទៀតលោកបញ្យល់ដែរហ្នឹងណា រីឯធម៌ព្រះយោគាវចរនៅក្នុងអត្ថកថាទៅមុខទៀតណា ក៏បីពិចារណាឃើញដោយអំណាចនៃវិសេសលក្ខណៈ លក្ខណៈចំពោះខ្លួនហ្នឹង វិសេសលក្ខណៈហ្នឹង ដោយតកតងនឹងវេទនាជាធម្មជាតិរងនៅអារម្មណ៍ហ្នឹងទៅហ្នឹង។ អញ្ចឹងបានយើងកំណត់ដឹងនៅអី កាមឆន្ទៈអីហ្នឹងគឺលក្ខណៈរបស់កាមឆន្ទៈហ្នឹងវាមិនម៉េចហ្នឹងណាលក្ខណៈចំពោះខ្លួនរបស់វាមួយមួយហ្នឹងបតវ័យអញ្ចឹងរឹងទុនអញ្ចឹងហ្នឹងយើងហៅថាវិសេសលក្ខណៈនិងសាមញ្ញលក្ខណៈមានន័យអាកាមឆន្ទៈហ្នឹងវាកើតឡើងហើយក៏វាអត់ទៀងដែរហ្នឹងណាដោយអំណាចប្រភេទនៃធម៌ដែលមានសភាពសូន្យដែលមកក្នុងនិទេសវិរៈនៃអនុបស្សនា7អញ្ចឹងញាបធម៌យើងត្រូវចងចាំនៅចំណុចហ្នឹងឲ្យល្អសតិប្បដ្ឋាន4ណាយើងរៀនតាំងពីកាយរៀនតាំងពីវេទនារៀនតាំងពីចិត្តរៀនតាំងពីធម៌យើងរៀន3ហ្នឹងយើងយល់បានអញ្ចឹងសតិប្បដ្ឋាន4នេះគឺព្រះអង្គសម្ដែងនឹងដោយអំណាចនៃអនុបស្សនា7កាយាកានុបស្សនា7វេទនាកានុបស្សនា7ចិត្តតាកានុបស្សនា7ដែរដោយអំណាចអនុបស្សនា7ធម្មាក៏ដោយអំណាចអនុបស្សនា7ដែរថាកថាលោកពយល់អញ្ចឹងនឹងអញ្ចឹងការកំណត់ដឹងតាមដោយអំណាចអនុបស្សនា7ហ្នឹងក៏អាចរួចចាកផុតទុក្ខដែរត្រង់មកគឺអញ្ចឹងហ្មងសតិប្បដ្ឋាន4យើងចាំណាប៉ុន្តែសួរថានៅក្នុងសតិប្បដ្ឋាន4ហ្នឹងព្រះអង្គសម្ដែងដោយបរិយាយមួយទៀតធម៌ទេសនាព្រះអង្គនៅក្នុងសតិប្បដ្ឋាន4នេះគឺឈានចុះកាន់ពីរលក្ខណៈទេគឺវិសេសលក្ខណៈហ្នឹងលក្ខណៈចំពោះរបស់សភាវៈធម៌ហ្នឹងពិសេសរបស់មួយមួយហ្នឹងណារបស់ខ្លួនវាហ្នឹងហ្នឹងហើយសាមញ្ញលក្ខណៈកាលណាដែលកំណត់ដឹងនេះដែលខ្ញុំបានព្យាយាមបញ្យល់ពេញចិត្តតាមសេចក្តីពិតឈ្មោះថាឃើញវិសេសលក្ខណៈចិត្តប្រកបដោយរាគៈឃើញចិត្តប្រកបដោយរាគៈហ្នឹងមិនទៀងអាហ្នឹងចូលសាមញ្ញលក្ខណៈហើយបត់ទៅកាន់ព្រះនិព្វានបានដូចគ្នាឃើញពីរលក្ខណៈហ្នឹងណាហើយមួយទៀតការកំណត់ដឹងសតិប្បដ្ឋានហ្នឹងដោយបរិញ្ញា3ក៏បានដែរយើងចែកដោយបរិញ្ញាណាតើតងនឹងកំណត់ដឹងនៅវិសេសលក្ខណៈនិងបច្ច័យអាហ្នឹងគឺសម្រេចបានញាតបរិញ្ញាដល់តេរណៈបរិញ្ញាហ្នឹងឃើញថាមិនទៀងជាទុកមិនខ្លួនហ្នឹងហើយហ្នឹងចូលអីចូលតេរណៈបរិញ្ញាហើយដល់ឃើញកាមឆន្ទៈបើយើងនឹងពោលនៅក្នុងធម្មាណាឃើញកាមឆន្ទៈហ្នឹងតាមសេចក្តីពិតតែកើតឡើងហើយឃើញថាកាមឆន្ទៈហ្នឹងវាកើតឡើងដោយហេតុណារលត់ទៅវិញដោយហេតុណាឃើញហេតុបច្ច័យហ្នឹងឈ្មោះថាកំណត់បានញាតបរិញ្ញាកាលណាដែលឃើញកាមឆន្ទៈហ្នឹងមិនទៀងជាទុកមិនខ្លួនអាហ្នឹងឈ្មោះថាបាននៅតេរណៈបរិញ្ញាដល់ឃើញថាមិនទៀងជាទុកមិនខ្លួនហើយវាដកឆន្ទៈឆន្ទរាគៈចេញពីកាមឆន្ទៈហ្នឹងវាលែងសម្គាល់ថានោះជាអញជារបស់អញជាខ្លួនអញហ្នឹងការបន្ទោបងនៅឆន្ទរាគៈចេញពីកាមឆន្ទៈហ្នឹងចេញណាហ្នឹងបានដល់អីបហានបរិញ្ញាបានដល់ព្រះនិព្វានហ្នឹងដោយអំណាចបរិញ្ញា3ណាអញ្ចឹង3ច្រកហ្នឹងបាននឹងកុំច្រើនពេកវល់ហើយហ្នឹងណាយើងយកតាអនុបស្សនា7ប៉ុន្តែនៅក្នុងន័យទាំងអស់យើងមើលចង់ដឹងណាយើងទៅរៀនសតិប្បដ្ឋានយើងមើលឲ្យចប់ឧទេសនឹងហើយអត្ថកថាលោកពយល់គឺនិយាយពីអនុបស្សនា7កាយាក៏អញ្ចឹងវេទនាក៏អញ្ចឹងចិត្តក៏អញ្ចឹងវារត់តាមអនុបស្សនា7ហ្នឹងនឹងធម្មទេសនាព្រះអង្គចុះកាន់ពីរលក្ខណៈហ្នឹងហើយសាមញ្ញលក្ខណៈនិងវិសេសលក្ខណៈហ្នឹងហើយចូលជាថារបស់ព្រះអញ្ញាកោដែលញាក់ទៅឯងទៅដូចគ្នាហ្នឹងណាហើយបើយើងកំណត់ដោយអនុបស្សនា7បស្សនាខ្ញុំច្រើនដងហ្នឹងណាចូលមកដល់គឺដោយចូលជ្រៅហ្មងណាបើពោដោយអនុបស្សនា7ចូលដល់ហើយចូលដល់តេរណៈបរិញ្ញាបាត់ហើយហ្នឹងណាប៉ុន្តែតេរណៈបរិញ្ញាហ្នឹងអាចកើតមករួចវាតកតងញាតបរិញ្ញាវិសេសលក្ខណៈទៅរួចដែរហ្នឹងតើតើបានកំណត់ដឹងកាមឆន្ទៈហ្នឹងតាមពិតហើយបានវាអាចនេះមកសាមញ្ញលក្ខណៈនេះបានវាចូលអនិច្ចានុបស្សនាហ្នឹងអញ្ចឹងអនិច្ចានុបស្សនាហ្នឹងគឺពិចារណាឃើញថាមិនទៀងរមែងលះបង់នៅនិច្ចសញ្ញាការសម្គាល់ថាទៀងចេញបានអញ្ចឹងឃើញថាកាមឆន្ទៈហ្នឹងវាកើតឡើងហើយវារំលត់ទៅវិញវាបាននៅអនិច្ចានុបស្សនាហ្នឹង។ កាលណាដែលពិចារណាឃើញកាមឆន្ទៈទាំង5ហ្នឹងវាមិនទៀងរមែងលះបង់នឹងនិច្ចសញ្ញាតែសម្គាល់ថាកាមឆន្ទៈទាំង5ហ្នឹងថាទៀងហ្នឹងចេញបានឃើញទេដល់បានអនុបស្សនាទី1ហ្នឹងហើយកាលណាដែលឃើញអនុបស្សនា7នេះយើងប្រែណាការឃើញតាមលំដាប់លំដោយយើងពោតែមួយហ្នឹងឯងខ្ញុំបាទធ្លាប់បញ្យល់មួយនៃមួយទៀតហ្នឹងណាអនុបស្សនាហ្នឹងអនុហ្នឹងវាបើដូចប្រធាននិងអនុប្រធានអញ្ចឹងយល់ទេអនុហ្នឹងវាតាមលំដាប់លំដោយនឹងមួយនឹងវាមានកម្រិតវាមួយទៀតប៉ុន្តែយើងពោនៅក្នុងន័យហ្នឹងយើងយកការឃើញតាមលំដាប់លំដោយអនុបស្សនាហ្នឹងណាអញ្ចឹងកាលណាដែលឃើញដំបូងគឺត្រូវតែឃើញថាអនិច្ចានុបស្សនាឃើញថាមិនទៀងហ្នឹងមកមុនហ្នឹងណាបានមកទី2កាលណាឃើញថាមិនទៀងវាជាទុក្ខឃើញទេវាឃើញតាមលំដាប់លំដោយអត់កាលណាឃើញថាមិនទៀងដូចយើងតាមបទព្យញ្ជនៈយើងអញ្ចឹងកាលណាដែលយើងឃើញវិសេសលក្ខណៈហើយវាឃើញសាមញ្ញលក្ខណៈមិនទៀងរបស់ណាមិនទៀងរបស់នោះជាអីមិនជាទុក្ខអញ្ចឹងវាតាមលំដាប់លំដោយឯងទី2ហ្នឹងទុក្ខានុបស្សនាគឺការពិចារណាហ្នឹងឃើញថាជាទុក្ខរមែងលះបង់នៅសុខសញ្ញាការសម្គាល់ថាជាសុខចេញបានឃើញទេតែវាអត់ទៀងវាជាទុក្ខឯងអញ្ចឹងវាលះបង់អាការសម្គាល់ថាជាសុខហ្នឹងសញ្ញាសម្គាល់ថាសុខហ្នឹងចេញបានកាលណាដែលអនុបស្សនាទី2ហ្នឹងកើតឡើងហើយឃើញថាជាទុក្ខហើយវាមិនមែនខ្លួនអនុបស្សនាទី3ហ្នឹងមកអូតូបន្តលំដាប់ដោយវាណាអនត្តានុបស្សនាហ្នឹងកើតឡើងការពិចារណាឃើញថាមិនមែនជាតួខ្លួនរមែងលះបង់នៅអត្តសញ្ញាការសម្គាល់ថាជាតួខ្លួនចេញបានអញ្ចឹងគោលដៅហ្នឹងតែ3ហ្នឹងមកតែ3ហ្នឹងទៅមានអីទេលបោទៅបាត់ហើយឃើញកាមឆន្ទៈនេះកាមឆន្ទៈជាបាតៈអីហ្នឹងជាដើមហ្នឹងឃើញថាមិនទៀងជាទុក្ខឃើញថាមិនមែនខ្លួនព្រោះអីព្រោះអត្ថាអត់អាចប្រកបវិជាបានបើយើងដឹងថាកាមឆន្ទៈហ្នឹងជាអកុសលបើជាខ្លួនយើងមែនអត់ឲ្យកើតទេណាប៉ុន្តែអត់អាចប្រកបវិជាបានទេមានបច្ច័យកើតដែរអបច្ច័យឲ្យលុតទៅវិញហើយមិនអញ្ចឹងដល់យើងឃើញថាមិនទៀងជាទុក្ខមិនមែនខ្លួនហើយវាចូលដល់ហើយចូលដល់អនុបស្សនាទី4យើងនិយាយឲ្យទូទៅទាំងអស់ហ្មងកាលណាដែលឃើញកាយវេទនាចិត្តធម៌នឹងតាមសេចក្តីពិតមិនទៀងជាទុក្ខមិនមែនខ្លួនហើយនិព្វទានុបស្សនានឹងកើតហើយវានឿយណាយវានឿយណាយជាមួយកាយនឿយណាយមួយវេទនានឿយណាយមួយចិត្តនឿយណាយមួយធម៌ហ្នឹងហើយរមែងលះបង់នៅសេចក្តីត្រេកអរចេញមកឃើញទេវាលែងត្រេកអរមួយកាយវានឿយណាយវាឃើញថាមិនទៀងជាទុក្ខមិនមែនខ្លួនចិត្តអញ្ចឹងវានឿយណាយនិព្វទានុបស្សនាហ្នឹងមកបន្តហ្នឹងនឿយណាយមួយកាយនឿយណាយមួយវេទនានឿយណាយមួយចិត្តនឿយណាយមួយធម៌ដល់វានឿយណាយទៅវារមែងលះបង់នៅអាសេចក្តីត្រេកអរមួយកាយត្រេកអរមួយវេទនាត្រេកអរមួយចិត្តនេះដែលនៅក្នុងសូត្រមុនហ្នឹងគឺគេថាលះបង់នៅឆន្ទរាគៈហ្នឹងឆន្ទៈហ្នឹងចេញពីកាយចេញពីវេទនាវាដោយសារអីដោយសារវាឃើញកាលណាដែលកំណត់កាយវេទនាចិត្តធម៌ហើយវាឃើញថាមិនទៀងជាទុក្ខមិនមែនខ្លួនហ្នឹងវានឿយណាយហើយកាលណានឿយណាយហើយអនុបស្សនាហ្នឹងទី5ហ្នឹងមកតាមលំដាប់មកទេវិរិយគានុបស្សនាការបើលះបង់នៅសេចក្តីត្រេកអរបានរមែងកំចាត់បងនៅសមុទយៈហេតុដែលនាំឲ្យកើតទុក្ខយល់ទេដល់វាលែងត្រេកអរវាលះបង់ហេតុដែលនាំឲ្យកើតទុក្ខអនុបស្សនាទី5ហ្នឹងកើតឡើងព្រោះរាល់ថ្ងៃហ្នឹងសេចក្តីត្រេកអរហ្នឹងវាជាហេតុដែលនាំឲ្យកើតទុក្ខដល់លះបង់សេចក្តីត្រេកអរបានវាមើលថាលះបង់ហេតុដែលនាំឲ្យកើតទុក្ខបានហើយដល់មកដល់អនុបស្សនាទី7និរោធានុបស្សនាការបើទុក្ខរលត់ក៏ព្រោះការលះបង់នៅហេតុដែលនាំឲ្យកើតទុក្ខអញ្ចឹងវាទុក្ខរលត់ព្រោះលះបង់ហេតុដែលនាំឲ្យកើតទុក្ខវាទុក្ខរលត់ទៅលែងកើតឡើងទៀតទុក្ខរលត់ហ្នឹងបានដល់ហើយ ដល់តែនិព្វានហ្នឹងដល់មកដល់អនុបស្សនាទី7ហ្នឹងណាបដិនិស្សគានុបស្សនា ការបើលះបង់បានហើយរមែងមិនប្រកាន់មកឃើញទេទុករលត់ទៅលែងប្រកាន់មកដល់ព្រះនិព្វានហើយការមិនប្រកាន់ហ្នឹងតថាគតហៅថាព្រះនិព្វានអញ្ចឹងយើងពោលដោយអំណាចនៃអនុបស្សនា7ហ្នឹងគឺដល់ព្រះនិព្វានវាតគ្នាអញ្ចឹងឃើញមិនទៀងជាទុកមិនមែនខ្លួនហើយក៏នឿយណាយើងមើលវាទៅអញ្ចឹងហ្មងវាតាមលំដាប់លំដោយរបស់វាអត់មានលំលងទេក៏ឃើញទៅរាល់ថ្ងៃយើងអត់ទាន់នឿយណាជាមួយកាយនឿយណាជាមួយវេទនាហ្នឹងមកវាមិនទាន់ឃើញថាមិនទៀងជាទុកមិនមែនខ្លួនហ្នឹងបាននៅតែអហ្នឹងកន្លែងហ្នឹង។